ករណាសូមថ្វាយបង្គំគ្រប់ព្រះអង្គខ្ញុំករណាសូមទូលសួរប្រគុណម្ចាស់ព្រះនាមព្រះអង្គសានសុជាព្រោះមានគេគាត់ប្រាប់មកចំឈ្មោះទៀតគាត់ថាដែលវត្តដែលអត់មានពហិយធ្វើបន់មិនបានបន់ទេគេអត់ចង់ធ្វើតើពិតទេព្រះអង្គម្ចាស់សូមព្រះអង្គម្ចាស់ដែលមានសង្ឃិកាដែលអនុគ្រោះគាត់ម្ចាស់យ៉ាងណាទំនងជាមិនតាន់បានស្ដាប់ច្រើនអ្នកសួរអញ្ចឹងយើងត្រូវដឹងថាបុណ្យជាអីសិនព្រោះទោះបីយើងទៅធ្វើស្រែទោះបីយើងទៅស្ទូចត្រីក៏យើងត្រូវដឹងថាស្អីជាត្រីស្អីជាការស្ទូចដែរមែនទេបើយើងគេសួរថាទៅណាទៅស្ទូចត្រីប៉ិនទៅដឹកគោវាអត់ស្គាល់ថាត្រីហើយមិនទាំងដឹងថាត្រីនៅក្នុងទឹកទៅទៀតអញ្ចឹងយើងបើយើងនិយាយថាទៅស្ទូចត្រីយើងអ្នកស្គាល់កន្លែងត្រីយើងដឹងថាត្រីនៅណាណាគេទៅស្ទូចនៅណានៅបាំងនៅទឹកមែនទេហ្នឹងហើយហើយយើងដឹងច្បាស់ថាត្រីនៅហ្នឹងច្រើនទៀតមែនទេឧទាហរណ៍ថាវាត្រីវាភ្លៀកអីភ្លឹបភ្លឹបអញ្ចឹងទៅយើងដឹងថាអូត្រីច្រើនណាស់មែនទេហើយយើងក៏ទៅស្ទូចឧទាហរណ៍អញ្ចឹងបន្តទៀតហ្នឹងបាច់ទៅធ្វើអីណាហ្នឹងហើយក៏យើងស្ទូចទៅហើយទៅស្ទូចទៅបន្តិចវត្តបានបន្តិចវត្តបានអញ្ចឹងណាហើយសម្រាប់អ្នកផ្សេងថាធ្វើអីហ្នឹងស្ទូចត្រីតើថាស្ទូចត្រីបានគេថាហាមិនទៅស៊ីត្រីស្ទូចត្រីក្នុងទឹកអញ្ចឹងអូត្រីវានៅលើភ្នំនោះទេនោះបើគេនិយាយអញ្ចឹងណាជឿគេដែរត្រីនៅលើដុំថ្មនោះជឿដែរមិនបើអត់ជឿពូយើងដឹងច្បាស់ចាំឡើងនិយាយពីប៉ុនវិញប៉ុននៅជាប់ពហិឬក៏នៅចិត្តហើយមានពាក់ប៉ុនអីពហិឬមិនពហិណែអាឡាគេធឺនឹងមិនចេះជាប់ទេឡាគេធឺនឹងមិនចេះជាប់តែលើគេថានោះណាដោយសម័យពុទ្ធកាលភិក្ខុច្រើនពិខុសង្ឃនៅព្រៃនៅព្រៃមានពហិដែរអ្នកខ្លះទៅជួបព្រះសារីបុត្រឬក៏ប្រធេរណានៅព្រៃអញ្ចឹងទៅគឺបានប្រគេនទៀនទៅដើរមកគោជុលងប់ទៅតាមសួរបាត់មានណាដែលស្គាល់ពហិមួយមានណាស់ពេលពហិទៅឋានសួគ៌ទេអ្វីៗសម្រាប់ពីចិត្តអញ្ចឹងបានសរុបមកវិញមិនជាវែកញែកអីច្រើនទេថាព្រោះតែនៅទស្សនៈបែបហ្នឹងមិនមែនតែកើតនៅហ្នឹងទេនៅស្រុកខ្មែរក៏អញ្ចឹងដែរអាធ្វើវត្តមួយមនីរតនារាមហ្នឹងបើមកដល់ពេលនេះវត្តហ្នឹងពេញវ័យឯង8 10ឆ្នាំណាំ7 10ឆ្នាំអត់តមានពហិហើយដែលមិនធ្វើពហិហ្នឹងដោយសារអីដឹងដោយសារអីបើអត់ធ្វើនោះព្រះអង្គយល់ច្បាស់វាអត់លុយចេះតើអានឹងមួយតែបើប្រកាសធ្វើក៏មានគេធ្វើដែរប៉ុន្តែដោយសារចង់ប្រឆាំងរឿងមួយយកទំនៀមយកមកសង្កត់ថ្មរោវត្តនឹងអត់ពហិអត់ទៅធ្វើបុណ្យអញ្ចឹងកុំធ្វើធ្វើចេះដីវិញធ្វើចេះដីធ្វើប្រឆាំងយាយយាយនោះកុំទៅយាយយាយថាអញ្ចឹងអត់ធ្វើចេះដីទុកឲ្យអត់ពហិអញ្ចឹងមើលអាថ្មតនរុអីខ្លះអញ្ចឹងបានដូចបុណ្យរាល់ថ្ងៃអញ្ចឹងបានកាលណាលើកឡើងមិញថាបើនិយាយវិធម្មកថាចិត្តកលាស់ប្រទេសហើយទេគ្រប់តបុនមិនក៏មិនអាចដោះស្រាយបញ្ហាមនុស្សឲ្យស្បើយទុកបានពួកថ្មមើលភ័យច្រើនសតិឲ្យកើតទុកហ្នឹងទៅវត្តភ័យច្រើនយើងទៅធ្វើហេតុនាំឲ្យកើតទុកយើងអត់ដែរទៅធ្វើហេតុដែលនាំឲ្យរំដោះឯងឧទាហរណ៍ប្រកេតចាហានលោកសូមឲ្យខ្ញុំបានសុខ
à xôm ở nắng tan à ha chị hát nó mới cả tục viên ban chim rán pành nha nè và kêu mà ô nhôm rô xì xộc chim rán nó nhôm hãy cất cất ra bàn xộc mền bên tung bên ọt xộc mền khăng bạn ca oi po ca bật nè sất tần nom khi ở cả tục tưởng ọ đáp thua tam bôn mình đã trong vô sẽ trả thua tê cứ trong đăng tài cả nè thôi đang bàn ăn xong ấy mẹ nói thiệt chứ à trong bàn ăn thì xong ấy đang ai chỉ hai năm mới cả tục pro ta chóng cả na viêm đôi chóng cả tục ấy mở đôi pu chỉ đôi môi tham môi nơi cả trẻ nước rương bất mệnh tiền đó về tham tôi chúa cọt mòn dây tự này là liên là lồn cọt thạc bôn ấy có cọt phơ đài đại khan này hết ấy cái này hết ấy bàn cọt chụp tục chẳng côn cọt pí chào cọt pí chi sờ lang từ châu rùm bôn cật thân lịch sập tòng ngò thấy nhé cọt thạc ôi ta kê ri cọt châu là bôn ấy cái đói cật thân cái đói say cái đói vụ ấy cọt phơ bôn đói mình scot bôn cọt phơ bôn chưa ta ta mà cha hình lột thả ơ sóc sờ bay bạch thân ấy ở ban đôi bầm nòng bạch thân ấy ở ban đôi bầm nòng việc tôi bị bộ bút tha phải đạch bộ bút tha à rọ bọt phàm giang kia bạch thân người bàn tê tìm mùi ở dụ mẹ nó cho ngọc bị khmê mẹ mà nước viên bị bạch ấy để sẽ lạp luôn không mẹ nế bọn tha chia rọ bọt đại kê bạch thân ọt người bàn tê vừa chia rọ bọt cao bị bạch chay ta nóng chúng công vô bôn tự thân thả nó thôi bôn nó xong bán nó bán luôn sợ đau và chả thôi và bột đồng ngọt chẳng ạ bây giờ tự thôi bôn giờ ở chìm ran pành nhà phong năng và can tự lộ phe luôn và can tự toàn hạ không ca bát na số bay tự tê na cả thân đã trong sợ đau sẽ chả thôi đấy an xong thân bàn ấy lưu tự lộ thả chơi chỗ không lại ở bàn an xong à thôi trong bàn nó sốt để hai năm ấy cả tục tầng ở phải bắt thả khả nạn nâng chưa có sol men nó về để dừng lẹ nóng á chưa có sol men chỉ bon men phân phục ớt đai sờ sao đấy bon bẹp nóng bọn trả lăng dặn chỉ bắt thả mình nêu vì khọ tiền lãi ta thả cuột mình sờ sao cọ sol tạ đai đấy xôm bay tới chưa có sol bạn gì hưởng ba về à có sol tạ đai nâng thôi nấy chọn bạn đi thôi nấy chọn bạn đi chọn bạn đi chọn bạn nô hay bạn phơi nóng á bọn thả thả cuột ớt sờ sao tiền nâng pru chia đồng nào từ căn vật đã từ đại bị bệnh đôi chia sẻ đây sọc mà phết này nẹt nhiên bà đây chẳng p đại về khuyên bà đấy tục mùi p để ban chuỗi xuống lần tích giờ hà thật sọc có vấn đề à sọc pru cá bớt bà đấy đang chỉ tục đài tay nẹt nhiên có đằng niệm đại chuỗi bà đấy xuống thà mà lọt chuỗi nhiệt nhôm thưa bôn hỏi ngay để ta chọn rồi phật tục chọn rồi phật tục nắng á mình men thưa bôn ở rồi phật tục ở chốc nhiên bà đây tề cứ sẽ cái đây sốc đây dương bạch thân rồi thằng ngày nắng cứ chia sẻ cái đây sốc xem mà nâng pe đài dương nhiên bà đây cả tục hai dương bạch thân ở bàn bớt bà đây hai việc ngọc mà phê chẳng tử dương tích liền tiệt dương tích liền tiệt tại đầm bay ở chốc bẹ quan nâng ca nhiên nâng ca liền nâng về tổ đại việt mong khơi pe để ớt bà rấy co chỉ tục khơi pe để hớt sruol co chỉ tục à nâng bàn liệt về bàn tại bờ khơi ca hớt sruol chi sạch đây sọc bao giờ ngay cho thẩm trụ nâng ngay ớt liệt bàn này bàn liệt bàn này anh nhôm nam phong trụ mạch khăn này mà con để lớp ưu tiên hò nhớ lắm trong liệt bà rấy bán á cùng khơi con tay chỉ tục về tận nếp pe liền vì tôi thấy khơi nè à pe sruol này cả bơ nó nghe chia bạch trái ở đặt ọt cả nè chia cả bớt á công tập viên miền an thì xong bảo viên nó cùng ấy dừng lại bàn bà đây sẽ cái đây tục nó không chỉ vật nên đôi khi đây viên miền an thì xong xong tịnh ban dương từ nào ọt huội chụp tôi om phê tử trong côn với thập biệt bảo ôi bạn khơi côn soi đã thập biệt phích tục om phê tử thế nên đó sao job ăn tích và bà mà vô khách ăn thì xong bảo về chân đâu không lộn đi xây cả đói đâu không chỉ vật đi đôi dân tháng thơ mách đâm bay của mọi miền tục để dùng nô mình nhớ bây dân nấu chai chỉ vật hạ ảnh ấy sọc
อันนี้ตกไปใบคณิตตกไปจูบคณิตศกให้ยังปัตนาศกให้กรมอ้อยใบนนั้นนนั้นเมนเตอร์นะโดยเงียบอะไรยังอ่ะไปอดอะไรบะไปเงียบสูอ่ะไปเบิดสูลนนั้นนนั้นตรงไหนจังบันตอนนะฮะนั่งฟังท่าโดยยังนกนงพองอ่ะพองผู้เจอได้สกอล่ะผู้บาดบังบาดเปรย์จ้ะยังดอกมุ้ยจอบมุ้ยดอกมุ้ยจอบมุ้ยเต้าหน้ารวยจ้ะนนั้นนั่นไงได้ทบบอลหน่อยไงจังเลี้ยงเม่นมาเมินปีเมินรู้ก็ดอกดารามาไฟดาราเลี้ยงเม่นปันวัฒนาใส่เกยมุ้ยดีเนาะคือเลี้ยงมุ้ยจอบมุ้ยเลี้ยงมุ้ยจอบมุ้ยเวดโดยแต่ยังโยโลยแต่ติงระบบฟิฟซานั่งบอลเมนเทนไอ้เบี้ยสะเกตามเบอร์ออดบานอันดิซองไอ้เต๋อโจลเมนๆยังมันอ้อยตาจับกายอ้อยโป้โจลเชิญดอกอ้อยโป้อ้อยโจลอันนั้นให้เด็กบอลอดปัญญาเนาะบอลปัญญาคือการหมิดบอลปัญญาหรือเบียดหมิดบอลนั่งอดเมียนเคยสึกได้สอกลุ่นไอ้ยังเคยสึกได้สอกเกย์เติบเจี๊ยบบอลจีเละกันนะบอลปัญญาให้อดพัฒนามาลุ่นไอ้เนี่ยอุติหอดโดยเจี๊ยบบาสอกมันเนี่ยบาสอกมันเนี่ยนั่งกดเคยปีเคาะสังปีเคาะมาอ้องโลกคลุมจีโวให้นาอะไรโลกคลุมจีโวจะไปประกวดสันสาวมั้งจังตาเชียจีโวบอลโลกนั่งก็วิสาวตาสามกัดกึศกัดกึศเหรอบัสันเชียอันจูกสมาวนั่งจิ้งสมาวได้ตัดตึกนั่งเวมันประหลาดจีโวโลกไงมันสาวจีโวโลกไงกึศนะกึศลุนไอกึศปีศกลุนไอหรือกึศปีโลกกึศปีเกศสัตว์บอลดอลออบอมพอดนั่งคือกึศปีเกศสัตว์ดอลเปโจกให้อะไรนั่งไปใบผ่องพลียงม้าไปใบโลกตะคลุมเลือนนั่งเตี้ยปละผู้ปล่อยกึศเตี้ยนะโอ้ปละเชียงมนเด็ดนั่งกาปิกากึศเมื่อบ่ายโยกสายมาโรยแต่นั่งสายจ้ะฝึกสายตัวไปอัดปละเตี้ยตัวไปจีบัวตัวก็ไปหล่อๆตัวอ๋อฮะนั่งไงกึศปิกาสัตว์สัตว์บนปิดประกอบนั่นคือหนึ่งบนในประโพธิสายคือบนระเบียบหนึ่งเรียนเฟินจังบนเอาให้พัฒนาดิพัฒนาโน้ปปุตอัดสาเตเมนทำเอาเฟินได้ปนปองท่าตะทากดอัดสาเตปีพรุ่งบนใต้จีปัจจัยการตกอนงเอาแต่เฟินพัฒนาเอาแต่เฟินจบอนงจีฮัดนำไปการตกให้ยังสับถั่วไงตามรวมบนเพื่อฉันจังปานอันในซองนั้นจังปานอันในซองนั้นให้นำไปการตกตัวเฟินบนกอปูนในศึกได้ตกนั่งเอาหูตกไม่การอันเป็นการปัญญาพอนั่งเห็นไหมดอลเปลอบาสอนนั่งดอลเปลกัดเพลินจังเคยลุกแรงไปแล้วดอลดันจังลุกตบบันนั้นลุกมารอกลายชันเวียบากลายกุยเดี๋ยวนี้บ้านอยู่อัดประมาณดมหมอรีบปั้นกลายลุกกุยนั่งลุกกงชันสูงละเห็นไหมดอลดันจังก็เรียบเตียดเรียบเต้าลุกน้ำมนต์ม้าก็กงชันนั่งสูงเต้าไอ้ก็ให้ทุกคนได้พัฒนาทางลอยโลกลอยปูไอ้ฟังก็สบายจัดพร้อมเคยโลกสู้นั่งตะมองบนดอลละอ้อในการจีอาประเจตนาคือยังมีบ่มน้องดอลสิกได้สกไอ้เกย์หายนึกเคยการนะก็เคยท่าเกย์บานสกนั่งอัดเมียนตัดเตรียมตีไอ้มาเวงเตะบนระเบียบนั่งบานระเบียบในเชิงจ่าตกเชิงจ่าตกเรียนเล่ห์สละเทิงเล่ห์สละเทิงไอ้บนจองบานชิมุนก็อัดสละได้โจชันเชียงเก๋ดักชิมัวคอมเก๋ดังสกเสยประกาศตกตังปีลือชิมัวบาดไอยังจะทับบนสกบนสกไม่จะมาเจียดมกได้มาจะเจียดนังมือสกอัดเธอเมย์กับทันเก๋เก๋ดากัดมกอัดดังอันเมย์ขังบาดไอกัดตกบาดไออัดยุลอัดยุลเสยจีบบนพนังว่าโดยการนั้นชนามนั้นกระทันได้เกี่ยหายเตอร์ขาดกับฟงฉันนังไอ้กระทันไปเมาจานกับไลน์ไอ้เกี่ยสัตว์ออกงาสัตว์ใส่เมาคือนอนเมาดึกบุญแผ่เมินเดือดแล้วนึกฉันนะเลยมาได้เมาปั้นกรมเซ็งกี่ปัญญาตัวเว้นอัดเข้าให้วินัยอัดเข้าให้ก็กี่ส้มหายมุนไอ้นกหายกับบุญหมดดั้งคืนกี่หายมุนเบาขบาลตัวเว้นอันเมย์ทุ่มอ่ะนั่งไงนั่งเมื่อปีกราถับบ่นบ่นหัวไงกี่เมื่อรูปเพียบ
tại bộ phốt ớt bà riêng ở thời chẳng thế ớt mê bà gụt bà chênh chẳng thế bộ phốt kết tạc quality ấy nhận nhộm no quantity ớt kết bị bạc làm ăn thầm mà nó tích rư mà nước cháu nè cứ kết bị côn nập hiếp này ca dôl chẳng bàn nó khôn ông bà sốt môi đang nâu tà na thế bà nó chăm tăng bị nên mà cả là anh bà ông tra tha chát đây mê mà bón á đấy là cái thuốc bô chia bà ông bị mê chạy đầy nâng mê mà bọn chạy đầy mình ác nhăn và tây và bốt nâng ôi trí ô bàn lời bảo priếp chìa mùi nâng bị khó mà ông đại dô chế bác nơi sẽ chạy thô đá tạ thạc quốc xâm đầy bị khó mà ông đại dô chế bác nơi sẽ chạy thô đồng nào thô đá tạ thạc quốc xâm đánh miên đầm lại chiêng à chạy đầy mà mê mà bọn nâng từ tiết vì khó mà ông đại dô chế bác nơi sẽ chạy thô đại tạ thạc quốc xâm đáy ác nhăn hạ đại tạ thạc quốc ở bên chạy bàn có bàn tay chạy đây mê mà bọn nó tạ thạc quốc mình bên chạy tới bảo priệp ồ chà đấy nâng này chắc nhận nhau mơ ta xua thạ thơ mách nâng oi rùi phọt túc đôi mà lực ủ tì hoa nâng ca nhiên mình chẳng nẹ nhiên nâng ác miên mốc chú phu tổ rô ca chúc nhiên bán việt tốt tại chúc khơi à này xong à bê sọc sư rô bà nọ ở khơi nạ nâng vị trí hạt mùi dàng sầm khăn để anh lẹ mình bán đòi xa thả sư rô lòng ạ nâng à hãy bà dân tòa ta phục bê ọt và rấy hãy chọp chìm mùi nâng à nhiên nóng chọp chìm mùi nâng à bê sư rô nâng lẹ bàn ấy lẹ bàn ấy à ớt vào đấy về cá tục mùi hay vì sạp mọt sạp co với bà bạc được nhận nhóm ớt xà chẳng á vừa nên dây dương xà lò chuyện nhiên này ừ thì hò chẳng á vì ớt xà mạch đẻ chú mọt thà thà ở heo đôi bái đôi mền thì đôi thắp bầm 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 khóa với đôi chìa đôi tần à tần đây đôi chìa mình cục rương ấy mê nế nâng à chọn chụp đây phần đây và bạn lê với men hướng của bạn lê cư dân cho chỉ muốn phê bàn nâng à phê bán dân vì ngọc à ca nhiên nâng đúng vì mình sọc sưu mà phê đông nâng à đó cho bạn nâng hay dân phước bón vật thân à nhiên nâng vật thân à cả lãnh sưu nâng hay à vật thân à cả lãnh sưu nâng hai chỉ hai này ca cả tục đỏ đài đó đài trên mạch ruột trên mạch ruột chẳng mình sẽ đập thêm anh dây lỡ mà mình nghe anh dây đường anh thì xong đang tiết tế nó mà nhận nhôm chọc khăn à mà anh dây thơ mẹ nhận nhôm dùl vì tầm nào trên chạy lo chiêng nâng này rồi xịt đây tốt chăng đấy đôi dân lực xùm nua tha thơ mẹ ơi chỉ vượt nó rùi phát vì tốt mến ban đây thân nhẹ xuống nó dùl thật ấy chỉ tốt đấy chúng ta đỏ ọt lôi trái bản tục về chư bản tục về bọt bạc bản tục à về nhôm đặc này ở toàn dùl thật tục hoa năng tôi tại khơi đó là về chua khi nó chỉ tốt tiệt anh đang ban với nhóm gì chặt lẹn ban tôi lô cả thò pi đang bọc đôi khi nè về dân thưa bón á dân mình đại bát nào cái chế mày nè bát nào cái sờ lại cái rọp ăn cái sờ sao phe chơi đòi mình lại lô phe ở bờ sọc hay đang tốt mình đại bát nào tốt kì bát nào sọc phân bộ bút phe tăng bị đam thả năng bị mau mà cu bảo vệ mà cù bảo vệ cái đấy sọc hành tốc nó mau mà cù bảo vệ bây đại dương chấm ran bằng nhà ai lẹ bán á cứ mặt đó mà cù mặt đó mà cũng đặt phân phân từng ọ bởi dương chụp nhọp nhô nâng sờ sá à nâng tía cái lên nhọp nhô để từng pi nâng pê về máu sừng cọt dương sừng cọt từng pi pê về sừng cọt lên bán từng pi nâng chụp sừng cọt bàn tại bà à mà khang nam mui nâng sừng cọt bán à mà khang tiện có sừng cọt bàn này nè hay sọc tốc đấy cái này bà nấu cho chất năng sốc à túc năng sọc gọt bàn nấu sọc tập túc cho chất sốc viêm màu sọc gọt bàn từng pì màu mà cu bà về đôi chuột hình prot chẳng viêm đai màu tầm mũi chuột đai màu tầm này ai nhé hả chuột đai màu tầm này ai nhé no follow bye bye cao đai màu này ai nhé slap cái cu bà về sao đó được sưu luôn đôi sưu luôn là phân tay đôi sai dương sẽ đạp chân chân vì mình nhật
dương tự bôn mình sâu đai như dây rương nâng cứ tự đo mẹ bà châu khá nè ô ban ăn xong chê chê ná xa thụ ná nhôm nhân mên mên tòa chay mà đai thông ná ấy chân tự ú cọt mên quân sống bắt ra cứ tự sao ú cọt chui thôi ơi mà nó châu ô bọn ba mình nuôi men sợi thiệp bật bọc cọt men chặt bon bật bọc cọt á mình chạm bạch kia bạch châu ấy đó khơi hai món quạt tận nát thưa tận nắng đôi ông bà sợ nè khơi nhà ở lâu máu chột chỉnh mớ phải quạt sách đặt tiền bờ men cả lại lột cúng riệp ắt ở lột chăn tiền xua thà men chạm bạch nào bạch châu quạt đấy cứ quạt cất chỉnh chỉ bị giỏi mà vậy đó nè đôi nâu mình đi rót dưng dưng rồi mình đứng chăng bàn chờ này lâu ủa tham gia tăng chất tăng vị đam tham gia tham mân bạch châu mà nuôi thua vật mà thì mà tha tụ bay tham gia đây cột sực rư cột sang cột say phân mặt vừa bàn mấy nó tập bốn cột lần cái đau tham gia luôn đây không cột tập mùi chả cái thua tập bốn á đây will thằng ấy nè đặng nóm bay on tham gia miền mà on không nâng pi on hoặc cho tham gia on nữa ấy rồi tham gia tân đâu cột sang cột say ha cột sang cột say thua khó khăn à tiệt hay sang cái cả đào với nhân dân kết mới à ngợp tôi phải hà ruột đấy nắng đào khăng na hết hay cột nắng à từ so khóm nè và hay có po nắng bị đầy ấy đòn nó cro mà niệm nắng việc từ chẹt ăn ma luôn tôi đây mùi cài về thứ cái ớt tôi mà mặt pe luôn mà ớt tôi mà mặt này mà tha tầm lại anh ban thẩm vấn nắng ớt tôi đấy chỉ dám phơi tiết phơi mà nó dồn men đầm bay luôn anh ban say ba kê dốt kê oi anh nấu phần ná đồng lại anh phần nâng dễ luôn ái nhá ba kê thuê cột oi nấu phần ná anh nấu phần nâng phù đồng lại anh kê khơi phần nâng ta tổ xong kê mà thuê cột luôn ái nấu ọt ọt men chê đồng lại bật bật cột bọc luôn ái chăng chăng ba là xả lá tư mô rô ngày môn ấy xả lá sang xây nâng à nâng bà riêng thô tư vôn nâu cả lại nâng à để sơn la nơi khang tùng và tôm chặt đây nó có bài phù đề bực sơn la sang cái say nắng à dụ với đọc bằng phơi cho nam đọc bay cho nam đang ngày sơn la nắng phân à tập bông lái cái nè cầm cái cứ thật phơi tập bay cho nam này tôi so cá xia phở sang cái say phân nói dân bên lôi bên ấy trẻ ọp ọp với bạn tận á chua tận nắng bạn nắng lần bàn chân phơi cho nam riêng tận nông ấy mà tập nhận nhôm chân tha sơn la cái đau cho tai dân ai từ trẻ chật ao từ dân riêng từ nè rơ màn sờ lát mày coi vậy về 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 bạn nè về bạn nè đô vị thị sa nê ca kết đô vị thị sa nê ca này dây rươi rươi tham mà cả thai chỉ tì sờ bài rươi rươi á ôi tôi chưa tẩm lọc tham mây muôi nó không chỉ vật bao dương chốc thơ đầm bay bàn à thơ say đầm bay bàn nó chỉ hai năm mới cả tục vì sao mơ đợi nhận nhôm châu lấy châu bon chẳng cần à chỉ mơ anh chăm mơ chứ anh mơ đã anh lơ ót cả tục liềm men này lâu nên nè tôi thưa say say mình đã dương tư của bố cái tôi thưa để vọt nè cọt sắp tôi vô rồi được bom nè thưa vật trụ thưa cái lạnh đã vật trụ xong cọt bạc cá chứ mua cọt mình đâm bạc cá không cọt tao đo cái lạnh lộ trà vọt mà nó xong ở cọt rai rap ta thưa ở mền cọt tha prap cọ ở mình prap cọ đã lôi ở nung cứ vô cho bà ấy tụi bay bà gặp hạt kê thao ọ mán có vô ọ ấy cọt mình từng ọ đã chung mua khoa tới tiết ở vậy thì cọt chồng bán cọt thao cọt chồng ọ nhẹ đợt tới vô đôi cọt đài cọt chồng bán đã phát năng cọt khơi đã thua năng lọ chẳng cọt thua vật sự năng tới khơi sửa luôn đấy nghe sửa luôn đấy ai dây dây chong bán chmô, dù dù tăng phở ta chong bán tăng à ưu tì hò chong ai kịp sai chmô á thôi bọn ấy đặt tiền ổ man tam Facebook á đọc về khơi anh chắn lột xong bệt ôi dây đi chật lỏ xong dân mình ấy tăng phở dù rốt cho Facebook bạch đôi xe mày Paul Talk chân hát màn dây thô tam Paul Talk mà đã chỉ bạp mùi đã chỉ bạp mùi thả nông cả lại ní bọn tục ní ní dây ta thua đấy ọt miền nhảy ọt miền sông lối ấy đấy
ប៉ុន្តែឲ្យគេមានអា private គេមិន message ទៅជួបគ្នាអា private នោះសុំចុះសុំឡើងនិយាយខ្លះលែងហ៊ានចូល phone talk ខ្លាចលបសុំរឿងផ្លូវដែលយើងធ្វើបានសុខមានសោះប៉ុន្តែយើងធ្វើឲ្យតែខ្លួនឯងកើតទុកឲ្យតែអួតខ្លាំងអើចំហើយហ្នឹងពួកល្បីទៅគាត់ចិត្តល្អហើយផ្សាយអួតប្រាប់គេទៀតមានអីលោកកងពងខ្វះផងសុំហើយសុំនេះសុំនោះសុំបាទមុខទៅដល់ញាតិញោមគាត់ធ្វើតាមការយល់ដឹងរបស់គាត់គាត់អត់ទាំងសុំចេញឈ្មោះអីផងគាត់នៅតាមតណ្ហារបស់គាត់ឃើញសុខឯងគ្មានណារំខានទេការជួយដល់ពិតប្រាកដឯងញាតិញោមដែលចេញពីបញ្ញារបស់យើងមិនមែនព្រោះការអង្វររបស់នរណាម្នាក់ឯងបើញាតិញោមជួយព្រោះតែការអង្វរនោះមិនមែនជាការអនុគ្រោះដល់ពិតប្រាកដទេនោះវាចេញពីចិត្តទុនរបស់យើងប៉ុណ្ណោះហើយមនុស្សដ៏ច្រើនណាគ្រោះថ្នាក់ដោយសារចិត្តទុនហើយច្រឡំថានឹងចិត្តល្អណូចិត្តល្អជាបុណ្យក៏ប៉ុន្តែចិត្តទុននឹងរងគ្រោះចិត្តល្អនឹងចិត្តទុនខុសគ្នាយ៉ាងម៉េចបងចិត្តទុនតាមពិតអត់ចង់ជួយដល់គេងវល់ឡាយឡាយឡាយជួយដល់មិនជាចិត្តល្អមែនតេនទេអញ្ចឹងបានការជ្រះថ្លាជាមួយព្រះសង្ឃនិងពុទ្ធសាសនានេះបើញាតិញោមជ្រះថ្លាចំពោះលោកព្រោះតែលោកត្អូញព្រោះតែលោកសំខុសហើយនិយាយថាខុសចឹងហ្មងបើជ្រះថ្លាព្រោះតែអំពើល្អរបស់លោកព្រោះតែសិលសមាធិបញ្ញាព្រោះតែការសិក្សាការតស៊ូរបស់លោកនោះទៅត្រឹមត្រូវតែទោះលោកញោមអើយជួយផងញោមឲ្យជួយផងមែនទេពពុតមិនដែលបដៅកូនព្រះអង្គឲ្យដើរសុំគេទេពុជពពុតមិនធម្មតាណាអនុញ្ញាតបិណ្ឌបាតនឹងឈរស្ងៀមឲ្យអោយអោយមិនអោយហីទេណាហ្នឹងតែអត់ដែលប្រើវាចាដើម្បីបានទេណាហើយអាត្មាមិនមែនថាខ្លួនឯងដោយសារញាតិញោមស្គាល់ឥឡូវហ្នឹងបាននិយាយចឹងអាត្មាមានចរិតជាកូនពពុតតាំងនៅណែនគេហៅទៅអោយអត់យកទៀតអ្នកវិលោអញ្ចឹងមែនត្រឹមតែមិនធ្លាប់សុំគេគេហៅទៅឲ្យអត់យកទៀតហើយសួរថាចុងក្រោយវាបាត់ទៅណាទេកុំឲ្យតែបាត់ខ្លួនឯងមនុស្សយើងកុំឲ្យបាត់គោលជំហរខ្លួនឯងវាអត់បាត់ទៅណាទេដូចសមោលរបស់យើងអញ្ចឹងហ្នឹងហើយឲ្យតែមានគោលដៅខ្លួនឯងច្បាស់មិនបាច់ធ្វើតាមគេទេពេជ្រប្រុសលីគាត់ថា be yourself express yourself ឃើញទេវាត្រូវបើអ្នកអត់មានទំនុកចិត្តខ្លួនឯងផងហ្នឹងឲ្យណាទុកចិត្តលើខ្លួនឯងដូចថាចេញដំបងនៅមនីរដ្ឋហ្នឹងទិញឆ្កុយទៅគេហ្មងឆ្កុយហ្មងហើយបើមែនតើចង់ទៅភ័យទៅចុះដាក់ច្បាប់3អង្គហើយម្ងនោះថាអូសន្យាស្លាប់រស់មួយគ្នាដល់ពេលទៅអត់ឃើញអីនៅកដាលវាលថ្លឹងចោលថ្មបាត់អត់បាននឹកឃើញពាក្យពពុទ្ធពោធិសត្វលោកថាបើកូនរោកល្យាណមិត្តមួយមិនឃើញណាត្រូវតទៅដូចកុយរមាសហ្នឹងអត់អាចព្រោះអត់គេអត់ទៅបានទេទៅទៅហើយទៅមួយកូននៃទូចទូចកាលនោះហើយមិនទៅចេះស្អីអត់ទាំងចេះអីទៅទៀតអាត្មាបរៀនគេមិនដែលបរៀនទៅចេះវាបានមួយបានត្រឹមក្លាហាននឹងឯងឲ្យចេះមកអត់ចេះអាត្មាអភិធម្មបរៀនគេតាំងពីអត់ចេះទីថាអាត្មាចេះបានបរៀនព្រោះតែអត់ចេះហ្នឹងបានបរៀនខុសគេគេរៀនចេះហើយបានគេបរៀនអាត្មាបរៀនស្អីក៏បរៀនពីអត់ចេះដែររៀនចប់ diplom បល័យហ្នឹងគ្រូឲ្យទៅបរៀនបល័យអត់ចេះទេរៀនចេះរបៀបជាសិស្សតែរបៀបជាគ្រូអត់ចេះទេលោកប្រើទៅបកកាច់ញាញអាត្មាថាអត់កោតទេលោកគ្រូបានលោកថាកណាមើលឃើញថាកើតអើដើម្បីឲ្យលោកទៅថាលោកទុកចិត្តតែកើតទៅហ្មងទៅទៅទៅប្រមូលសភុមូលអីស្រាវជ្រាវបរៀនទៅចេះទៅហើយអង់គ្លេសអញ្ចឹងដែរមិនដែលបានរៀនសាលាណាគេទេប្រែទៅពីលោកហ្នឹងមិនដល់ចប់ essential book 1ណាគេសុំបរៀនបរៀនគេទៀតដល់បរៀនចំកំមុំកំមុំហិតតែឆាប់ចេះនោះអួតដាក់គេទៅបរៀនគេស្មើមានល្បិចចេះបរៀនអង់គ្លេសណាឧទាហរណ៍ថាអាសភៅរៀនខ្លួនឯងនិយាយពីចុះសັບខ្មៃឡុងឲ្យខ្មៅវែកអស់ប៉ុន្តែពេលកាន់សភៅទៅបរៀនក្មេងៗឯងយកអាសភៅថ្មីពូនទិញចាំមកហើយឲ្យគេថាឯងនឹងចេះតែវាបាន
វាបានចេះដែរណាហ្នឹងដល់ទៅបរិញ្ញអភិធម្មចឹងដែរញាតិញោមស្ដាប់អាត្មាសំដែងធម៌មើលទៅតំណងដូចចេះប៉ុន្តែអាត្មាសារភាពថាអាត្មាអត់ចេះទេក៏អត់ជឿអាត្មាសារភាពថាអត់ចេះទេគាត់ចេះម៉ាត់ម៉ាត់អាត្មាក៏និយាយថាទេអត់ជឿទេស្ដាប់ទៅតំណងមែនទែនគាត់បរិញ្ញអភិធម្មអឺមុនបរិញ្ញអភិធម្មដល់មុនបរិញ្ញអភិធម្មថានេះចាំគិតមើលសិនគិតមើលសិនអាត្មាសាក់រៀនមើលទេណារៀនមើលទៅយល់យល់មិនតាន់ចប់វលោភមូលចិត្ត8ដួងចាប់រៀនបួងទី1ហ្នឹងហើយយល់ដែរហ្នឹងហើយអាត្មាតាំងចិត្តថាធ្វើជាអង្គលមិនអោយហើយក្រោយរណោះឯងទុកញុតញោមអ្នករៀនដួងរណោះរស់តាមក្រោយអាត្មាកល់ព្យួរមុនហ្នឹងទៅអញ្ចឹងទំនុកចិត្តសំខាន់ណាស់ណាបើយើងអត់ទាំងទុកចិត្តខ្លួនឯងផងអោយវាណាទុកចិត្តយើងមែនទេពាក្យថា impossible គឺមានតែនៅក្នុងវចនានុក្រមរបស់មនុស្សខ្ជិលទេយល់ទេពេលថាមិនអាចហ្នឹងវិញមាននៅក្នុងវចនានុក្រមរបស់មនុស្សខ្ជិលមនុស្សគ្មានការតាំងចិត្តទេ Nothing impossible គ្មានអីដែលមិនអាចទៅរួចទេមានតែចង់ប្រឆាំងធម្មជាតិដែលមិនអាចទៅរួចដូចតែមិនចង់ចាស់មិនចង់ឈឺមិនចង់ស្លាប់អាហ្នឹងទៅមិនអាចទៅរួចប៉ិនបើនៅក្នុងក្របខណ្ឌដែលមនុស្សធ្វើកើតវាគ្មានរឿងអីទៅថាមិនកើតទេតែរឿងចាស់ជ្រុលធ្វើតាមចាស់ជ្រុលទៅណាបើក្មេងគេធ្វើបាន100យើងធ្វើបាន10ទៅណាបើគេបាន10យើងបាន1ទៅក្រាន់តែកុំធ្វើឲ្យដូចការដែលយើងធ្វើឲ្យដូចព្រោះការប្រៀបធៀបអ្នកដទៃគឺជាការសាងសេចក្តីទុកមួយលើដាក់ជីវិតរបស់យើងអញ្ចឹងណាកុំប្រៀបធៀបតែប្រៀបធៀបការទុកឯងដូចញាតិខ្ញុំស្ដាប់លោកសំដែងធម៌ទាំងអស់អញ្ចឹងបើប្រកាសណាគ្រប់អង្គកុំយកចិត្តប្រៀបធៀបទេអញទេចាញ់គេដឹងអីហ្នឹងអត់ការទុកឯងគ្រាន់តែមានចិត្តមួយថានិយាយអីចង់ឲ្យតែញាតញោមយល់មានការទុកឯងមានទេប៉ិនបើប្រៀបធៀបយីអញដូចគ្រាន់បើជាងគេអាហ្នឹងអររំភ្លេចតែមានគេនិយាយលឿនតិចអនឡើបើកាលណាប្រៀបធៀបអត់សុខទេប៉ុន្តែបើចេញពីចិត្តបរិសុទ្ធចង់និយាយឲ្យតែយល់ផ្ដល់ឲ្យញាតញោមឲ្យយល់អត់បានខ្វល់ថាណាលោជាងណាល្អជាងអត់ឯងក៏មានអាការប្រៀបធៀបប្រៀបធៀបវាចេញពីមេនះមេនះហ្នឹងគឺទម្ងន់ឯងធ្វើឲ្យធ្ងន់ឯងហើយធ្វើឲ្យបញ្ញាយើងហ្នឹងអាប់អន់អញ្ចឹងបានគេសួរអាត្មាថាអាត្មាមិនក៏ចេះតែឆ្លើយបានចេះតែបញ្យល់បានអាត្មារៀនស្អីទៅរៀននៅណាគេចង់ដូចអាត្មាដែរអ្នកខ្លះណាបានថាអាត្មាគ្មានដឹងថាខ្លួនឯងចេះស្អីទេរាល់ថ្ងៃអត់ចេះសោះនិយាយអត់ចេះគេអត់ជឿទេណាបាទអាត្មាអួតថាចេះទៅថាបើប្រាប់ទៅអត់ចេះអត់ជឿទៀតអវ័យដែលអាត្មាដឹងមានតែ2ឯងទី1ចង់អនុគ្រោះគេកុំឲ្យយល់ខុសកើតពីចិត្តអនុគ្រោះចង់ឲ្យគេយល់អញ្ចឹងហើយបាននិយាយចេះតែមានឧទាហរណ៍ចេញមកហ្នឹងអាត្មាមិនដែលត្រៀមទុកឯណាទេលោកចេះសួរអាត្មាថាពេលអាត្មានិយាយអាត្មាទុកឧទាហរណ៍នៅឯណាអត់ទេអត់ទេហើយការចាំជើងកពីច្រើនទេថាអាត្មាចេះច្រើនអត់ទេចាំតែបន្តិចហ្នឹងទៅសួរជើងកពីដួលឈីងលើណាប៉ុន្តែសច្ចធម៌របស់ប្រពុតណានៅពេលដែលយើងមានបញ្ញាពិតប្រកបយូរយូរទៅមិនបាច់បើកពីទេញាតិញោមព្រោះសច្ចធម៌នៅក្នុងជីវិតយើងនេះឯងប្រពុតបានបង្ហើបឲ្យយើងហើយអញ្ចឹងបានយើងដឹងឯងព្រះអានន្ទស្ដាប់មនីយល់60ពាន់នៃហេតុអីឃើញទេអញ្ចឹងអា60ពាន់នៃដែលព្រះអានន្ទយល់មិនមែនទៅយកពីកាពីទេគឺជាបញ្ញាញាណរបស់លោកតែប្រពុតអ្នកប្រហើបកលឹះយើងបានកលឹះពីព្រះអង្គហើយតាកលឹះព្រះអង្គដែលឲ្យយើងគឺសច្ចធម៌ហ្នឹងហើយវាមានតំណាក់កាលថ្មពីមុនទេថ្មបកាយចាំបើអត់ចាំទៅទេអត់កើតតែលើនេះទៅតំណាក់កាលឡើងចាំអស់លេខចាំអីក៏មិនច្បាស់ទេឥឡូវហ្នឹងចាំបើថាមួយរឿងហ្នឹងឲ្យស្អីខ្លះមកអាត្មាទេហត់កើតឥឡូវហ្នឹងញាតិញោមចង់ដឹងថាអីពុទ្ធប្រវត្តិហ្នឹងវាសាទីប៉ុណ្ណេះប៉ុណ្ណេះព្រះអង្គទេអាត្មាចាំនេះតែបើលើកយកពាក្យដែលព្រះអង្គនិយាយហ្នឹងមកវែកញែកបើយល់បានពួកដឹងបំណងព្រះអង្គអញ្ចឹងណាមែនទែនទៅយើងមានចាំបាច់ដឹងប្រវត្តិអីច្រើនពេកទេដូចយើងលេបឆ្នាំរាល់ថ្ងៃអញ្ចឹងពេលញាតិញោមលេបឆ្នាំចាំបាច់ត្រូវដឹងប្រវត្តិដុកទ័រផលិតឆ្នាំទេលែងចាំបាច់ហ្នឹងមែនទេឈឺក្បាលលេផាណដល់នេះអាអ្នកផលិតថ្នាំដល់ឈ្មោះអី
ការវិភាគដឹងខុសត្រូវពាក្យបង្រៀនរបស់ពុទ្ធមិនចាំបាច់ថាណាអ្នកសំដែងទៅទៀតពុទ្ធអត់ត្រូវការទៀតកន្លែងហ្នឹងកុំឲ្យតែយើងថាយើងចេះខ្លួនឯងរំលោភគុណព្រះអង្គអាហ្នឹងបានទៅចោលលួចចំណេះគេហ្នឹងហើយវែងតិចឯងលែងបានឆ្លើយហេមិនស្គាល់ទេស្គាល់ចិត្តខ្លួនឯងច្រើនជាងហ្នឹងហើយបាទដូចល្ងាចហ្នឹងតិចមកដឹងថាអាម៉ងបនមកនិយាយអីមកដឹងហើយពុទ្ធមកមើលមុខញាតិសូមសិនបាននិយាយគណាហ្នឹងបានគណានិយាយថាព្រះអង្គថាពុទ្ធអស្ចារ្យនេះទទួលបានតែនេះហ្នឹងទទួលបានតែនេះបាទសរុបមកអាម៉ាគ្មានចេះអីទេអាម៉ាចង់ឲ្យញាតិញោមអត់ចេះដូចអាម៉ាចឹងព្រោះអីតែចេះពេកចូលថ្មីអត់កើតទេអាម៉េចបានស្មានថាចេះពេកសូម្បីតែរៀនក្បាច់គុណក៏ដោយរៀនស្អីក៏ដោយតែយក form យកអីមកដាក់មនុស្សនោះអត់ខ្លាំងទេដូចព្រូសលីព្រូសលីដំបូងគាត់មិនហាត់ក្បាច់យងឈុនយងឈុនហ្នឹងក្បាច់របស់អេបមែនគ្រូគាត់ប៉ុន្តែមិនចេះតែឈ្នះគេណាអាក្បាច់វាមានកន្លែងស្នៀតវាខ្សោយដែរនោះទៅវិញមួយគេសន្លប់តែញឹកគាត់ថាអ្នកដែលវាយតាមក្បាច់លុះណាតែមនុស្សមានក្បាល2ដៃ6ក្បាល3ដៃ6ជើងប្រមាណចឹងទៅបានវាយតាមក្បាច់នឹងអស់ចុះក្បាច់រាប់រយក្បាច់នោះហ្នឹងយកទៅវាយម្ដងមិនបានអញ្ចឹងភាពខ្លាំងពិតប្រកបនៃក្បាច់គុណគឺលះះខ្លាំងលឿនតណាតនងឲ្យភឹបភឹបទៅឯងចេះតែក្បាច់អត់កម្លាំងមកវាយមិនវាយដួល flexibleណា flexible real knowledge real knowledge is not in the book ចំណេះពិតប្រកបរបស់យើងមិនមែនថាតាមសភៅគេសរសេរឬក៏ថាតាមគ្រូនិយាយមក completely ដូចចឹងអត់ទេហ្នឹងវាទល់តែចេញពីយើងយើងហ៊ានហ្នឹងណាបញ្ញាវិញដូចលុយចឹងអ្នកចេះចាយលុយមិនមែនថាអើបើលក់ជ្រូកបានលុយបានតែទិញជ្រូកវិញមិនមែនយកទៅដងប្រពន្ធក៏បានដែរពួកដឹងតម្លៃរបស់វាបញ្ញាដូចគ្នាបញ្ញា unlimited ការយល់ដឹងពិតប្រកបនៃជីវិតនេះគឺ unlimited គឺมันអាចកំណត់ព្រំដែនរបស់វាបានទេយើងគេថាកុំព្យូទ័រខ្លាំង no បញ្ញារបស់មនុស្សខ្លាំងជាងតើមានអ្នកបកកើតនឹងអញ្ចឹងអាត្មាចង់តែឲ្យញាតិញោមបំភ្លេចឲ្យអស់នៅអ្វីដែលញាតិញោមធ្លាប់ចេះធ្លាប់ចេះពីក្មេងមកនោះណាចេះថាអានេះបនអានេះសិលអានេះអី empty your mind Bruce Lee គាត់និយាយណា start again empty your mind បោះបាត់ឃ្លាំងស្អីដែលជាប់មកនឹងចេញឲ្យអស់បានទទួលរឿងថ្មីបានដូចអ្នកជួបប្រពន្ធបើមិន empty ទេបើមិនលះអាស្អីទំលាប់មកទេទៅនៅពេលអត់រួចទេហ្នឹងហើយដូចទឹកចឹងបើទឹកវាពេញពេងពេញកែវហើយចាក់ថ្មីទៅវាហៀចោលបាត់ប៉ុន្តែបើសិនជាទឹកហ្នឹងវាអត់តន់មានចាក់ទៅបានញញុំដល់ច្រើនរាល់ថ្ងៃហ្នឹងវាច្រើនតែចេះតែគិតថាប៉ុណ្ណឹងបានហើយដល់ប៉ុណ្ណឹងបានហើយមានទទួលអីថ្មីបានទេអត់ទេថ្មរងហើយអត់តន់ដែលទទួលខ្លួនឯងថាប៉ុណ្្នឹងបានហើយទេដរាប់ណានៅមានកិលេសដរាប់ណាមិនតន់បានកំចាត់វាជាសមុច្ឆេទអត់អាចនិយាយថាប៉ុណ្្នឹងបានហើយទេគឺត្រូវតែទៅមុខទៀតមិនអញ្ចឹងញញោមយល់ខ្លះហ៎ញោមម្នាក់ហ្នឹងគាត់នៅប៉ុណ្្នឹងអាត្មាបញ្យល់ទៅគាត់ថាអើយទៅស្ដាប់អីលោកមិនតន់ជ្រុះបល័យពីក្បាលផងអញចេះដាក់បាតលោកតាំងលោកនឹងមិនតន់កើតអើចេះត្រឹមដាក់បាតលោកនឹងមានចេះស្អីទៀតចេះប៉ុណ្ណឹងយល់ហ៎ហ្នឹងហើយមានអីទៀតទេម៉ោងច្រើនហើយណាសុំសួរណាញោមសួរលោកម្ដងបើញាតិញោមសួរយូរហើយតែមុននឹងសួរលោកហ្នឹងសួរញាតិញោមសិនណារឿងប្រពៃណីទំនៀមទម្លាប់
ហើយនឹងរឿងអ្នកធ្វើតាមនិងអ្នកដឹកនាំកណ្ដាលញោមហ្នឹងហើយអញ្ចឹងសំណួរខាងដើមមកមិញហ្នឹងសួរអំពីអីញោមអញ្ចឹងហ្នឹងហើយឥឡូវសួរញោមចេះវិញចាំឆ្លើយណាញោមពេលដែលញោមទាំងអស់គ្នាណាពេលដែលយកចង្ហាន់ទៅវត្តយកទៅប្រគេនពហិឬក៏យកទៅប្រគេនលោកយកទៅប្រគេនទីលាឆាន់ឬក៏ប្រគេនលោកយកទៅប្រគេនវត្តឬក៏ប្រគេនព្រះសង្ឃទៅឆ្លើយត្រូវតាហ្នឹងហើយហ្នឹងហើយហើយបន់នៅក្នុងពហិឬក៏បន់នៅណាចាំមកចាំមកនៅចិត្តអានេះគិតចេះតែមិនហើយរឿងហ្នឹងយកវាសំដែងឲ្យពន្យល់ពីមួយឆ្នាំទៅមួយឆ្នាំទៅពន្យល់អូពន្យល់ហ្នឹងហើយពន្យល់តែចេះចង់និយាយថាអ្នកដែលនិយាយនៅតែនិយាយអ្នកដែលឆ្ងល់នៅតែឆ្ងល់អញ្ចឹងបងអញ្ចឹងបានថាយើងធ្វើបន់រាល់ថ្ងៃបើសិនជាថាអើវត្តគ្មានវិហារអត់ធ្វើបន់អត់បានបន់ឥឡូវញាតញោមបន់លោកមកនេះបានបន់ទេចុះអញ្ចឹងដាក់បំរាមកមិនឲ្យមកលោកចេញវិវត្តទេមែនទេមែនទេញោមមិនឲ្យលោកមិនមកលោកទីឆាន់តាមផ្ទះទេព្រោះតាមផ្ទះមានវិហារណាហើយខ្ញុំបានថាការនិយាយណាអានឹងយើងស្ដាប់មើលណាការនិយាយហ្នឹងតើនិយាយក្នុងបំណងអីណាព្រោះម្នាក់អត់ដែលទៅធ្វើជាមួយវិហារផងអត់ដែលទៅធ្វើជាមួយនឹងវត្តផងអត់ដែលទៅធ្វើជាមួយនឹងស្អីផងហ្នឹងតើទៅរោព្រះសង្ឃឥឡូវសាកមើលញាតញោមស្អីព្រះសង្ឃអត់នៅវត្តមានអ្នកណាយកចង្ហាន់ទៅវត្តដែរចាំឲ្យកុំយកទៅវិហារទៅអានឹងរឿងចម្លែកណាញោមណារឿងចម្លែកបងហ្នឹងហើយហើយយើងមើលញាតញោមរាល់ថ្ងៃញាតញោមជ្រះថ្លាជាមួយនឹងវត្តឬក៏ជ្រះថ្លាជាមួយនឹងព្រះសង្ឃណាតើណាចាឥឡូវទៅធ្វើបន់នៅក្នុងវត្តទៅមិនចាំមានលោកទេចាំបានយើងវាអត់យល់អាកន្លែងហ្នឹងណាអត់យល់នៅកន្លែងហ្នឹងថាតើបន់នៅកន្លែងណាឲ្យយល់អាពាក្យថាបន់នៅកន្លែងណាណាញោមឥឡូវអញ្ចឹងអាត្មាលើឧទាហរណ៍ជាក់ស្ដែងដូចជាគុនចាស់លោកលើអំពីវត្តលោកអញ្ចឹងមនីរតនារាមហ្នឹងអានឹងអាត្មាលើក្នុងនៃព្រៀបណាញោមវត្តនៅចិត្តហ្នឹងមានពហិគេធ្វើយូរហើយប៉ុន្តែពេលបន់កឋិនឬក៏បន់អីម្ដងសោះមានមនុស្សទេអានេះប៉ុន្តែហេតុអីបានជាវត្តលោកអត់មានវិហារផងហ្នឹងហេតុអីបានជាមនុស្សទៅស្ទើរតែ24ខែក្រុងរត់ដល់កន្លែងអង្គុយអត់បានមកហ្នឹងហើយសួរថាគេទៅធ្វើជាមួយវិហារឬក៏ធ្វើជាមួយព្រះសង្ឃគេជ្រះថ្លាជាមួយព្រះសង្ឃហើយព្រះសង្ឃហ្នឹងមិនមែនសត្វគេជ្រះថ្លាទេបើត្រោតរងធម៌វិន័យមិនបានល្អក៏គេមិនជ្រះថ្លាដែរវត្តមានពហិយា2 3ជាន់ក៏ដោយណាមានកត់4 5ជាន់ក៏ដោយប្រសិនបើគ្មានប្រសង់ត្រោតត្រងធម៌វិន័យគ្មានប្រសង់ដែលបដិបត្តិបានល្អទេសូត្រគេទៅធ្វើបន់ដែរញោមគេទៅធ្វើបន់អត់ទេអញ្ចឹងថ្មលើកជាសំណួរហើយណាណាលើកជាសំណួរប្រគេនគុនចាស់វិជ្ជរបញ្ញោឆ្លើយបន្តបន្តិចទៀតឥឡូវមកយើងច្រើនហើយណាណាសំណួរខ្ញុំណាប្រកេនពី
បញ្ហាដែលខ្ញុំគាត់ចង់សួរតាមពិតគាត់ចង់សួររឿងកឋិនណារឿងកឋិនណាសួរថាតើពាក្យថាវត្តឬក៏ពាក្យថាការធ្វើកឋិនរបស់ញាតិញោមដែលការធ្វើកឋិនរបស់ព្រះសង្ឃណាឬខុសគ្នាឬក៏ដូចគ្នាជាពិសេសសូមនិមន្តបញ្យលកលែងស្័យមកបន្តិចឥឡូវវត្តមនីរតនារមអត់មានពហិយទេណាសំនួរសូត្រតើមានស័យមកដែរឬទេណាណាតើការធ្វើកឋិនរបស់ព្រះសង្ឃធ្វើនៅក្នុងវិហារឬក៏ធ្វើនៅក្នុងស័យមកណាញាតិញោមស្ដាប់ណាណាព្រោះវត្តលោ8 10ឆ្នាំអត់មានវិហារទេសូត្រតើកឋិនលោធ្វើរាល់ឆ្នាំញាតិញោមធ្វើរាល់ឆ្នាំតើព្រះសង្ឃលោធ្វើកឋិននៅកន្លែងណាធ្វើនៅក្នុងវិហារឬក៏ធ្វើនៅក្នុងស័យមកតើស័យមកតើតើមានព្រះវិហារបានមានស័យមកឬក៏អត់មានព្រះវិហារអាចធ្វើស័យមកកន្លែងណាបានណាមុនបន្តិចតើណាដើម្បីញាតិញោមគាត់ប្រកណាញ់និយាយយូរហើយណាញាតិមុនឆ្លើយមកតើតែមុនណាឆ្លើយខ្លីថាគេធ្វើកឋិនមួយស័យមកគេមិនធ្វើមួយវិហារទេចប់ចុះសៃម៉ាតើមានព្រះវិហារបានមានសៃម៉ាឬក៏ព្រះវិហារអាចធ្វើកន្លែងណាបានអើសៃម៉ាអាចធ្វើកន្លែងណាបានសៃម៉ាផែតែមិនញញឹមសៃម៉ាចេះថាអាព្រំបតុលប្រទេសហ្នឹងគេហៅថាខេនខាត់ដែនសៃម៉ាហ្នឹងដូចជាលបងហ្នឹងណាលបងព្រំដែនកន្លែងកំណត់ឲ្យដឹងថាដីនេះជាដីណេណាណាអញ្ចឹងថាហ្នឹងអាសៃម៉ាហ្នឹងចុះគេគាត់សៃម៉ាកុំឲ្យខ្មោចចូលហ្នឹងគេថាហ្នឹងសៃម៉ាគេថាជ្រូករត់ចូលបានហ្នឹងស្អីសីមាវាមានច្រើនមានសីមាដែលសង់សន្តមត់ក៏មានសីមាដែលសង់មិនបាច់សន្តមត់ក៏មានឧទាហរណ៍ដូចជាដីវត្តអញ្ចឹងទៅយើងសុំច្បាប់រដ្ឋទៅរដ្ឋក៏បានឲ្យអនុញ្ញាតឲ្យយើងធ្វើជាវត្តឲ្យទៅជាកន្លែងផ្សេងមួយហៅថាវិសុងគេមសីមាអញ្ចឹងដីមកទួវត្តហ្នឹងជាសីមានឹងឯងនិយាយទៅក៏ញាតិញោមមិនសូវយល់រឿងហ្នឹងនិយាយទៅស្អកកោះគាត់ថារឿងការងារហ្នឹងការងាររបស់លោកសង្ឃលោកនិយាយរួមទៅនិយាយមែនទែនតើអារឿងកឋិនឡើងមិនឡើងមែនរឿងញាតិញោមទេទោះបីមានសីមាអត់សីមាអត់មានពាក្យប៉ុណ្្នឹងញាតិញោមទេទោះបីលោកទៅចាំភាសាក្នុងរោងគោគេក៏ទទួលកឋិនបានមិនបាច់មានសីមាទេអាកទួលកឋិនវិញញាតិញោមហ្នឹងណាពូចិត្តបនរបស់ញាតិញោមវាគ្មានពាក់ព័ន្ធនឹងសីមាទេឧទាហរណ៍ថាឥឡូវទៅប្រគេនវត្តដែលមានសីមាប៉ិនតែយើងធ្វើអត់ល្អចិត្តវាអត់ជ្រះថ្លាហើយមួយទៀតលោកចាំភាសាក្នុងរោងគោគេពូសិទ្ធនៃការទទួលកឋិនមិនមែនរឿងសីមាទេគឺរឿងចាំភាសាតែចាំភាសាហើយមានសិទ្ធទទួលកឋិនហើយចាំឯណាក៏ដោយចាំលើទូកក៏ដោយចាំក្នុងឡានក៏ដោយពាក្យតែចាំភាសាមិនមែនតែវត្តទៅទៀតយើងរាល់ថ្ងៃថាដល់ចាំភាសាវត្តវាមិនដដែលព្រះមានថាអញ្ចឹងឯណាចាំឯណាចាំទៅអ្នកខ្លាំងចាំមួយអាទេសវិខសម័យព្រះជួនកាលលោកទៅតាមអ្នកជំនួញពេលលោកធ្វើដំណើរផ្លូវឆ្ងាយហ្នឹងហើយមិនមែនតែមកស្រុកណាលោកចាំភាសានោះ2 3ស្រុកឧទាហរណ៍ថាទៅតាមវងរទេសអញ្ចឹងទៅលោកធ្វើដំណើរវាដល់ថ្ងៃចូលភាសាដល់ថ្ងៃចូលភាសាលោកយោអតេសអ្នកស្រុកហ្នឹងជាកន្លែងចូលភាសារបស់លោកចិត្តភ្លឺទៅនៅហ្នឹងដើរទៅតាមអញ្ចឹងទៅរហូតគ្រប់3ខែគេទៅជួយណាទៅនងដែរទៅមានរឿងច្រើនណាប៉ុន្តែដូចស្មាថាអញ្ចឹងតែយើងយោអា memory ថាស្លប់ចេះថាចាំភាសាតើមានវត្តមានវត្តតើមានព្រះនៅអាហ្នឹងក្នុងខួរក្បាលយ៉ាប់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 និយាយគ្នាមកយ៉ាប់អាឡាគីធឺហ្នឹងឯលឺតគ្នាហ្នឹងអាឡាគេធឺស្អីគេអាឡាគេធឺនឹងអាច្បាប់មែនទេនឹងមានរៀនទេគ្មានដឹងទេហើយអាអាទៅឃើញរឿងមួយកាលនោះញោមឈឺអាទៅពីពោធិ៍សាត់ទៅជិះឡានក្រុងណា
មានតាពីរនាក់និយាយឌឺហើយអាត្មាក៏ថាលោកឥឡូវយ៉ាប់ដល់គ្មានដឹងភាសាដឹងអីទេលេងអញ្ចឹងហ្មងហ្នឹងហើយដល់មិនដឹងភាសាដឹងអីចាំអាត្មាថាតាធ្វើអ្នកចេះហ្នឹងគឺល្ងងត្រឹមធ្វើអ្នកចេះហ្នឹងហ្មងគាត់បិទក្បាលគាត់លែងឲ្យចូលអីថ្មីទាំងអស់អញ្ចឹងបើចង់បានទទួលអីថ្មី clean អាចាស់នឹងចោលព្រោះថាបើយើងវាត្រូវអស់ហើយវាឈប់ការទុកហើយដឹងខ្លួនតែប៉ុណ្្នឹងបានហើយញាតិញោមដែលយើងនៅការទុកនៅភ័យនៅព្រួយព្រោះយើងដើរវាអត់តាន់ត្រូវមែនតើបើយើងដើរនៅលើផ្លូវមួយដែលត្រឹមត្រូវមែនតើតាមមាគាត្រាស់ដឹងរបស់ព្រះពុទ្ធយើងវាលែងចេះការទុកឈប់ព្រួយឈប់ព្រៃអីទៅហើយប៉ុន្តែហេតុអីបានថ្ងៃអរថ្ងៃនៅពិបាកចិត្តថាដើរវាអត់តាន់ត្រូវវានៅខ្វះឲ្យដឹងតែខ្លួនឯងខ្វះផងបានទទួលថ្មីបានប៉ុន្តែដឹងតែប៉ុណ្្នឹងគឺចប់ឲ្យងាប់ទៅតែប៉ុណ្្នឹងដែររីចម្រើនទៅណាទៀតហ្នឹងហើយសីមាមិននិយាយតទៀតទេចប់ប៉ុណ្្នឹងប៉ុន្តែកាន់ថាចង់ទទួលរបស់ថ្មី clean របស់ចាស់នឹងមួយចំនួនចោលព្រោះថ្មដឹងថាស្អីដែលញាតញោមចេះទាំងអស់ហ៎អត់ឆ្លងកាត់ការពិចារណារបស់ខ្លួនឯងទេទាំងអស់គ្នាហ្នឹងគឺត្រឹមតែតាមអ្នកមុនទេត្រូវយល់ថាការថាត្រឹមតែតាមគេដោយមិនចេញពីការយល់របស់ខ្លួនឯងនោះមិនមែនជាបញ្ញារបស់យើងទេនឹងឯងដែលបានហៅថា baby បរិស័ទនោះ baby យាយល្អចាប្រាប់មកចឹងទៅលោកប្រាប់មកចឹងទៅសួរថាឆ្លងកាត់ការវិយាណានេះអត់ទេបើរាល់ការលឺទាំងឡាយណាការស្ដាប់ទាំងឡាយណាមេរៀនទាំងឡាយណាបើវាមិនឆ្លងកាត់ការពិចារណាទេវាមិនផលិតបានជាបញ្ញារបស់យើងទេវានៅលឺគេថាឡាគេធឺរហូតហើយយើងរាល់ថ្ងៃយកឡាគេធឺហ្នឹងមកឆ្លោះគ្នាតាអញថាអញ្ចឹងនេះថាអញ្ចឹងអាលោតាថាអញ្ចឹងឯងប៉ិនមកសងសួរថាលោកយាយថាម៉េចហ៎មកចង់សួរអញ្ចឹងហ៎ឥឡូវតាលោកយាយថាអញ្ចឹងប៉ិនផាសង់ចង់សួរផ្ទាល់ខ្លួនរបស់លោកយាយថាម៉េចកុំថាតាមគាត់ណាលោកយាយថាម៉េចថាចេញអត់បើថាមិនចេញមានន័យថាលោកយាយអត់ចេះទេទោះបីលោកយាយនិយាយដូចតាលោកយាយប្រាប់អញ្ចឹងណាណែវត្តវាអញ្ចេះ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 អានឹងគេថាប៉ិនសួរទៅលោកយាយថាម៉េចចុះថាអីថាម៉េចថាម៉េចថាម៉េចយល់ថាម៉េចយាយយល់ថាម៉េចរួចកន្លែងហ្នឹងមកដឹងថាបរិស័ទយើងទាំងអស់ដែលធ្វើបុណ្យរាល់ថ្ងៃហ្នឹងមិនមែនធ្វើបុណ្យព្រោះឆ្លងកាត់ការពិចារណាហើយគឺនៅដើរតាមគេរហូតញាតិញោមគិតមិនដែរដើរតាមគេដែលបានទឹមគេទេដើរតាមគេដែលបានទឹមគេដែលបាននៅមុខគេណូគឺនៅក្រោយគេរហូតហើយកាលណានៅក្រោយគេឃើញច្បាស់ហេះគេបាំងពីមុខទីអញ្ចឹងបានបុណ្យព្រះអង្គចែកជា2ហើយតាបុណ្យប្រកបដោយបញ្ញាបុណ្យប្រជាបញ្ញាបុណ្យដែលគេប្រមូលបុណ្យដែលគេមិនប្រមូលអាបុណ្យដែលគេអត់ប្រមូលអាហ្នឹងមិនខ្លាំងហើយតាមតែគេប្រមូលរហូតនៅពីក្រោយគេរហូតហ្នឹងដល់គេចាក់គូតបានមែនទេស្មានថាសឹងតែ 90% ញាតិញោមយើងទាំងអាត្មាទាំងលោកទាំងអីទាំងអស់ហ្នឹងរាល់ថ្ងៃយកប៉ាកែកគ្នាមិនដែរយកការយល់ដឹងមែនតើនឹងប៉ាកែកគ្នាទេភេកច្រើនណាភេកច្រើនបើយកកពីដីកាមកនិយាយគ្រាន់បន្តិចគ្រាន់បន្តិចមិនតាន់គ្រាន់មែនទេអ្នកខ្លះយកកពីមកឆ្លោះគ្នាទៀតជាងការយកវាពាក្យរបស់ព្រះរហន្តមកឆ្លោះគ្នាសោះជួសយើងវាដល់អត់អាហ្នឹងជួការអត់ដល់ទេអីកពីថាអញ្ចឹងហើយកពីថាអញ្ចឹងបើយើងថាម៉េចនេះវាសំខាន់ដល់យើងថាម៉េចនេះហ្នឹងពួកពាក្យខ្លះវានៅក្នុងវិស័យរបស់អ្នកមានឈានវិស័យរបស់ព្រះអរហន្តយើងទៅគិតបែកក្បាលទេមិនចេញផងមិនចឹងហេមិនចឹងហេញាតិញោមយល់ខ្លះហេយល់ខ្លះភាកច្រើនតាមគេឬក៏តាមខ្លួនឯងយល់តាមខ្លួនឯងបើបានតាមខ្លួនឯងល្អហេតាមឯងតិចជាងពិសេសហេព្រោះបញ្ញាបុណ្យប្រកបដោយបញ្ញាមិនមែនបញ្ញាចាមិនបញ្ញាលោកគឺបញ្ញាខ្លួនឯងដល់បញ្ញាខ្លួនឯងវាអត់រឿងលើគេថាទេប៉ុន្តែមិនបានន័យថាយើងបដិសេធទេណាមិនមែនបានន័យថាបដិសេធទេបើគេថាត្រូវ
យើងត្រូវឯកភាពពីការយល់របស់យើងផងឧទាហរណ៍តាយើងថាអញ្ចឹងមែនប៉ុន្តែក្រោយពិចារណាដល់ល្អិតល្អន់ឃើញថាអឺអានឹងវាអញ្ចឹងមែនធ្វើទៅបើឃើញថាល្អហើយធ្វើទៅវាមិនសំខាន់ដល់ណាថាទៀតរហូតដល់ចោលថាក៏ដោយមនុស្សអាក្រក់ថាក៏ដោយបើត្រូវធ្វើទៅដោយអ្នកប្រាជ្ញយើងក្រមងុយប្រវត្តិលើគ្រូអាត្មានិយាយឯងពិតមិនដឹងឯងគាត់ទៅលេងម៉ែក្មេកហើយគាត់ដាក់អាដងរស្មីមួយហ្នឹងពុនអាចេកទាំងស្ទងណាអាវាវែងណាហើយដើរទៅទៅវាទេតោះទេវាធ្ងន់ណាហើយបានក្មេងឃ្វាកោថាយីតានេះល្ងងណាចេកទាំងស្ទងដាក់មកខាងវាបបាក់កាប់វាជា2រែកទៅមិនស្រួលអង្គអ្នកប្រាជ្ញឯដល់ពេលអញ្ចឹងទៅគាត់អង្គុយសើចបានគាត់បង្កើតពាក្យមួយថាចេះឯងឲ្យក្រែងចេះគេឃើញទេហ្នឹងហើយចេះឯងប៉ិនតលេចេះគេប៉ិនសមុទ្រក៏មានដែរហ្នឹងហើយចាំមិនមែនពេលខ្លះយើងគិតដល់ហ្នឹងហើយបានព្រះសម្មាសម្ពុទ្ធអត់សំខាន់ថាយើងល្ងងប៉ុណ្ណាព្រះពុទ្ធទៀមទាតន្តិចពីមនុស្សល្ងងឯងព្រះអង្គទៀមទាតន្តិចឯងព្រះអង្គថាបើមនុស្សល្ងងដឹងខ្លួនឯងថាល្ងងអានឹងคลายជាបណ្ឌិតបានคลายទៀមទាតន្តិចប៉ុណ្ណឹងឯងដបងឲ្យភងាខ្លួនថាអូអញល្ងងមែនតាហើយសួរតួអីដែលដឹងថាល្ងងហ្នឹងមិនមែនធៀបល្ងងដឹងថាខ្លួនឯងល្ងងឯងគឺតួបញ្ញាទើបដឹងថាខ្លួនឯងល្ងងយល់ទេហ្នឹងហើយប៉ុន្តែមកឃ្លាទៀតព្រះអង្គត្រាស់ថាបើមនុស្សល្ងងសំកល់ខ្លួនឯងថាបណ្ឌិតអានឹងល្ងងមែនទែនក្រៃលែងល្ងងគ្មានបលឺឯងពីថ្ងៃហ្នឹងគ្មានបលឺឃើញឲ្យតែញាតិញោមណាក៏ថាប៉ុណ្្នឹងបានហើយគ្មានបលឺតទៀតទេហ្នឹងហើយចប់ប៉ុណ្្នឹងព្រះអង្គមុនបញ្ចប់ណាសាធុអនុមោទនាហ្នឹងហើយញោមមកដល់ញោមជ្រួតជ្រាបខ្លះខ្លះអត់បងជ្រាបបានជ្រាបហ្នឹងហើយសម្រាប់ញាតិញោមអ្នកស្ដាប់អ្នកជ្រាបអ្នកយល់គឺយល់ណាតែសម្រាប់អ្នកដែលមិនបានស្ដាប់មិនបានយល់មិនបានជ្រាបនៅតែមិនសើមនឹងចឹងឯងតាមការពិតទៅគ្មានអ្វីដែលធំជាងការស្ដាប់និងរៀននឹងទេបើយើងនៅតែមិនស្ដាប់នៅតែមិនរៀនគឺនៅតែមិនចេះមិនយល់ដដែលហ្នឹងសំបីតែចិត្តចូលក្តាប្រឈូសហើយហ្នឹងមិនយល់ដដែលនិយាយខ្លីចឹងណាខ្ញុំណែតាមពិតបញ្ហាតាក់ទងជាមួយនឹងវត្តធម្មតាប្រសងតើលោកបង្កើតវត្តឲ្យលោកបង្កើតឲ្យមានសីមាហើយចឹងណាខ្ញុំណែគ្មានប្រសងអង្គណាដែលល្ងងជាងញាតញោមទេណែខ្ញុំប្រសងមិនមែនល្ងងជាងញាតញោមនេះនិយាយទេព្រោះការងារហ្នឹងជាការងាររបស់ព្រះការងាររបស់ព្រះសង្ឃមិនមែនការងាររបស់ញាតិញោមទេហើយការងាររបស់ញាតិញោមគឺធ្វើបុណ្យតាមែនទេការងាររបស់ញាតិញោមគឺធ្វើបុណ្យតែការងាររបស់ព្រះសង្ឃធ្វើកម្មការងាររបស់សង្ឃហ្នឹងគឺធ្វើកម្មជាសង្ឃកម្មអញ្ចឹងព្រះសង្ឃលោកដឹងខ្លួនឯងកម្មរបស់ព្រះសង្ឃត្រូវធ្វើយ៉ាងម៉េចកើតធ្វើយ៉ាងម៉េចមិនកើតអញ្ចឹងតើលោកបង្កើតវត្តឲ្យគឺលោកបកកើតឲ្យមានសីមាហើយសន្តមត់កលែងណាមួយពីដើមព្រះអង្គមិនទាន់បញ្ញត្តិវិខុសងលោកសន្តមត់កដាវាលដល់សារតែគង់ស្ដាប់បាទេមកមិនកើតទៅវាភ្លៀងនោះបានព្រះអង្គឲ្យរោកលែងមានចម្រោកហ្នឹងណាដូច្នេះសំខាន់ព្រះពុទ្ធសាសនាព្រះអង្គសម្ដែងពីរឿងការសន្តមត់សីមាមិនមែនដោយយើងសពថ្ងៃទេយើងសពថ្ងៃចេះនិយមហៅខុសមានន័យថាអយតែលោកសន្តមត់កលែងណាមួយហើយនៅចងទៅសោតចងទៅគឺមានហើយណាមានសីមាសម្រាប់លោកធ្វើសង្ឃកម្មមានកឋិនកម្មឬក៏អបោសតកម្មឬមួយក៏កម្មអីផ្សេងផ្សេងយ៉ាងទៅ
ហើយរឿងវត្តដែលមានវិហារញាតិញោមតាកតងជាមួយលោកធ្វើកឋិនណាអឺតាមពិតកឋិនមានហេតុដែលនាំឲ្យកើតកឋិនហ្នឹងឬក៏ឡើងជាកឋិនវាមានច្រើនតែក្នុងនោះគឺមានសីមាមួយដែរដូច្នេះភាកច្រើនទោះបីជាមានសីមាហើយក៏ដោយប៉ុន្តែប្រសិនបើលោកអ្នកធ្វើកឋិនអធារកិច្ចនឹងមិនចេះក៏មិនអាចឡើងជាកឋិនបានដែរណាអាត្មានៅស្រុកខ្មែរអាត្មាដកនានធ្វើកឋិនរាល់ឆ្នាំហើយនឹងទៅតាមវត្តផ្សេងផ្សេងហ្នឹងគឺមួយឆ្នាំមួយឆ្នាំគឺច្រើនវត្តណាញោមអោយតែអាត្មាចុះទៅកន្លែងណាជាពិសេសគឺតាមជាយខេតទៅតាមជនបទអីហ្នឹងវិហារធំធំប៉ុណ្ណាណាញាតិញោមតែលោកមកវត្តហ្នឹងគ្មានអង្គណាចេះធ្វើកឋិនទេមានន័យថាលោកបួសចាស់ឬមួយក៏លោកបួសខ្វះការសិក្សាលោកធ្វើកឋិនមិនដែលត្រូវទេពេលអាត្មាទៅអញ្ចឹងអាត្មានៅជួយធ្វើមុននឹងចេញមកវិញហ្នឹងវាឲ្យគឺនៅជួយចាត់ចែងនៅជួយធ្វើឲ្យលោកហ្នឹងបានក្រាលត្រឹមត្រូវឡើងជាកឋិនអញ្ចឹងទៅព្រោះដោយច្រើនគឺថាអត់ចេះធ្វើតែមកអញ្ចឹងរឿងពិហារហ្នឹងធំប៉ុណ្ណាក៏ដោយបើសិនជាលោកអត់ឆ្លៀសវៃក្នុងការក្រាលក្រងទេនៅតែក្រាលក្រងកឋិនមិនឡើងអញ្ចឹងតែបានណាញោមសំខាន់គឺវានៅលើការចេះដឹងរបស់លោកទេណាហើយរាល់ថ្ងៃនេះវាទៅជាអាអ្នកល្ងងហ្នឹងតែនេះតែចេះវិញរាល់ថ្ងៃនេះហ្នឹងហើយវាទៅជាអត់ស្ដាប់អត់រៀនហើយគិតតែរឿងនិយាយតគ្នាតែប៉ុណ្្នឹងឯងចេះតែប៉ុណ្្នឹងឯងតែឲ្យរៀនឲ្យយល់ថាឲ្យស្ដាប់ឲ្យយល់គឺអត់ទេអានេះលេងជឿកម្ពីណាណាជឿតគ្នាលេងជឿកម្ពីអស់ទៅហ្នឹងហើយអញ្ចឹងបានរឿងការធ្វើកឋិនមកប្រសង់មិនមែនសំខាន់ដោយសារតែមានវិហារហ្នឹងទេប៉ុន្តែក៏មិនមែនមានន័យថាមិនអោយធ្វើវិហារដែរបើមានលុយធ្វើទៅតែការធ្វើកឋិនមកប្រសង់គឺសំខាន់មិននៅលើសីមាឯណោះទេយល់ពេលខ្លះធ្វើវិហារហ្នឹងក៏ចង់សីមាមិនត្រូវក៏មានដែរចង់សីមាមិនលើក៏មានដែរវាមិនមែនចេះតែមានវិហារមានសីមាទេបើចង់សីមាមិនត្រូវក៏អត់ដូចគ្នាហ្នឹង10ឆ្នាំ20ឆ្នាំមកលៀនឆ្នាំក៏នៅតែអត់សីមាអញ្ចឹងបើចង់មិនត្រូវអញ្ចឹងវាជាកិច្ចរបស់សង្ឃយល់ទេជាកិច្ចការងាររបស់សង្ឃទេវាអត់មានតាកតងជាមួយកិច្ចការងាររបស់ញាតិញោមទេអញ្ចឹងអាការនិយាយតគ្នានឹងវាបានត្រឹមតែនិយាយតែប៉ុណ្្នឹងឯងវាអត់បានអីទេសំខាន់គឺយើងស្ដាប់ឲ្យយល់អញ្ចឹងការធ្វើបុណ្យគឺមិនមែនតាកតងជាមួយនឹងស្អីផ្សេងទេញាតិញោមបុណ្យនៅខាងក្នុងចិត្តឯណោះទេហ្នឹងហើយនឹងស្ដាប់ពធមកច្រើនហើយ2ម៉ោងកន្លះ2ម៉ោងកន្លះអញ្ចឹងសំគួរហើយក្នុងរាត្រីនេះអញ្ចឹងខ្ចប់ប៉ុណ្ណឹងហ៎មិនខ្ចប់ប៉ុណ្ណឹងហើយញាតិញោមមានសំណួរអីចង់សួរអីថ្ងៃស្អែកអីលោតនៅតាណាសួរទៅហ្នឹងហើយបងតែសំខាន់ហ្នឹងវាអត់មានអ្នកស្ដាប់តាធោនខ្វះអីតែម៉ោង8អីមកជុំគ្នាសំដែងធួបានទៀតហើយចាំមក10កន្លះហើយចាំវេចង្ហាន់ទៅឆានទៅពូសំខាន់ឲ្យតែមានញាតិញោមមកស្ដាប់ពូអញ្ចឹងប៉ុណ្ណឹងចាស់នៅក្នុងការសន្ទនាប្រធមនៅក្នុងរាត្រីនេះក្នុងកម្មវិធីបុណ្យសម្រាប់បុជនបាសិកាសំលឹមបុជន97ឈានចូល98តាមវាតបឈានទេពូណែតបឈានទេរស់ឆ្នាំយើងនិយាយពីឆ្នាំចហ្នឹងគឺ97ទេតែចូលដល់ឆ្នាំថ្មីបងចូល98ហ្នឹងហើយអញ្ចឹងយើងគ្រាន់តែឈានទេណែអញ្ចឹងអរគុណញាតិញោមទាំងអស់គ្នាដែលបានចេញមកស្ដាប់សំដែងធម៌តល្អញាតិញោមហ្នឹងហ្នឹងហើយនៅតែខាងមុខនៅតែខាងមុខដោយសារតែមានចេញតាមើលណាខាងក្រោយគឺចេញទៅអស់ហើយកែមកបើចេញមិនរួចតាមមើលណាហ្នឹងហើយតែសំខាន់យើងបានទទួលយកនៅចំណេះដឹងថ្មីថ្មីផ្លែកផ្លែកហើយយើងយកទៅអនុវត្តទៅណាញាតិញោមលោកអ្នកសំដែងហ្នឹងគ្រាន់តែបើកបង្ហាញទេសំខាន់ការអនុវត្តវានៅលើញាតិញោមរៀងខ្លួនទៅប៉ុណ្ណឹងឯងបងសូមអនុមោទនាសូមបាននៅបញ្ញាយល់ត្រូវត្រង់ដើរតាមផ្លូវរបស់ព្រះសម្មាសម្ពុទ្ធគឺមជ្ឈមាបរិបទាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាការសន្ទនាបឋមនៅក្នុងរត្រីនេះសូមគួរតាមការពេលវេលានឹងបញ្ចប់ត្រឹមនៅប៉ុណ្ណឹងអេវ៉ាំង
ៅទៀតទេ